យទាំងទីនៅលើសកម្មភាពគុណខ្មែរខារ៉ាវ៉ាន់ដូចតទៅកីឡាករគុណរបស់ពលរដ្ឋជាមួយថាបាន់លីមវិញពេលនៅឆ្នាំ1983 2គីឡូក្រាមសុខាមើលពូអង់គ្លេសគុំប្រសាទស្រុកប្រសាទខេត្តព្រៃវែងបទពិសោធន៍ទទួលប្រកួតនៅលើសកម្មភាពចំនួន37ប្រកួតបងប្អូនប្រជាជាតិបងចាក់មួយស្មារតីនឹងគ្រប់គួរតែគួរឲ្យសម្រាប់ចំនួន5ដងជាស្ដេចគួរចាប់បានជួបនឹងមុនគៀលទ្ធផលគួរឲ្យសំណងក្នុងទឹកទី2វាយទៅគ្រប់ការរៀបរៀងរបស់សេមាជាគំសិតអលខំសឿមកពីក្រុមកីឡាករទាំងជាការថាចុះពិសេសរៀបគុនគៀលនេះឈ្មោះថាលុនសៀឡងវិញទៅប្រទីឆ្នាំតពុះប្រមាណ60ក្រាមចំនួន57គីឡូក្រាមសុខណាស់នៅក្នុងព្រៃកម្លាំងគុំប្រមាណស្រុកអស្លូលខេត្តកណ្ដាលបតិសាស្ត្រក្នុងប្រព័ន្ធនៅលើសំណាក់ចំនួន19ដងប្រទីឆ្នាំប្រទីចាក់អាស្មារនៅក្នុងក្រុមខ្លួនឯងគួរឲ្យស្គាល់ចំនួន9ដងប្រព័ន្ធការការគួរពិសេសឆ្នាំផ្ដួលសំណក្នុងទឹកទី4បាទគំរូនឹងចង់ហើយគឺព្រះលក្ខណ៍សេនាជាកូនសិស្សអលចិននឹងមកពីក្លឹបថ្នល់ទៅទឹងគុណខ្មែរសម្រាប់លោកអញ្ញាតាThank you.
Microsoft.